ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីដោយព្រះនាងអញ្ចឹងធ្លាប់តែឃើញស្លៀកពាក់សិចស៊ីម្ដងនេះដែលនីខ្វាន់លេងឈុតបុរាណម្ដងនេះពិតជាមានភាពស្រស់ស្អាតខ្លាំងណាស់រីធានីភ្នំពេញប្រិយមិត្តជាច្រើនប្រកាសជាបានជ្រាបហើយថាបច្ចុប្បន្ននេះតារាសម្ដែងស្រីនឹងជាអ្នកចំនួនដ៏ស្រស់ស្អាតអ្នកនាងដានីខ្វាន់កាន់តែមានរូបសម្រស់ស្រស់ស្អាតកាន់តែខ្លាំងឡើងខ្លាំងឡើងទាំងទម្រង់មុខស្ទាយតែងខ្លួនប្លែកៗនិងរូបរាងស្អាតមិនចាញ់តារាបរទេសប៉ុន្មាននោះទេក្នុងនោះផងដែរនៅពេលដែលកញ្ញាដានីខ្វាន់បានគ្រងនៅឈុតបុរាណបែបនេះបានធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលព្រោះរាល់ដងគេតែងតែឃើញនាងបញ្ចេញនៅសម្រាប់ដើមទ្រូងយ៉ាងសិចស៊ីហើយជាពិសេសពួកគេក៏សំណូមពរឲ្យកញ្ញាស្លៀកពាក់នៅឈុតសុភមឲ្យច្រើនជាងស្លៀកឈុតសិចស៊ីព្រោះថាវាមើលទៅស្រស់ស្អាតខ្លាំងនិងថ្លៃថ្នូរស័ក្តិសមជាសុភមនារីចាគឺពិតជាប្លែកភ្នែកមែនទែនសពមួយដងយើងតែងតែឃើញអ្នកនាងដេនីខ្វាន់ស្លៀកពាក់នៅសម្លៀកបំពាក់បែបសម័យឥឡូវសិចស៊ីពាក់នៅឈុតប៊ីកានីថតបង្ហោះតាមទីផងតែនៅពេលនេះមានមហាជនជាច្រើនភ្ញាក់ផ្អើលជាខ្លាំងដោយបានឃើញដេនីខ្វាន់ស្លៀកពាក់នៅសម្លៀកបំពាក់បែបខ្មែរបុរាណបែបនេះគឺពិតជាស្រស់ស្អាតខ្លាំងដែលជាហេតុធ្វើឲ្យបងប្អូនខ្មែរជាច្រើនចង់ឲ្យអ្នកនាងដេនីខ្វាន់ពាក់នៅសម្លៀកបំពាក់បុរាណបែបនេះទៀតពីព្រោះថារាល់ការស្លៀកពាក់នៅឈុតបែបបុរាណបែបសុភាសុភមកញ្ញារិតតែស្រស់ស្អាតចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមអ្នកគុណបងប្អូនទាំងអស់គ្នាជាចុងក្រោយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាការអានក៏ដូចជាការថាអធិប្បាយទៅរបស់យើងខ្ញុំខុសឆ្គងលឹះលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរចា៎សូមអរគុណសូមគោរពលា